អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី ប្រិយមិត្តពិតជាស្គាល់ច្បាស់ហើយនៅក្រុមល្ខោនមានឈ្មោះថាភីសុគន្ធីដែលស្ថិតនៅក្នុងខេត្តតាកែវពិតជាមានឈ្មោះបោះសម្លេងល្បីល្បីខ្លាំងមែនទែន ឡើងវិញនៅកម្មវិធីជាច្រើនក៏ដូចជាការជួបជុំនោះក្រុមរបស់វងល្ខោនភីសុគន្ធីក៏បានរៀបចំឆាកប្រងនឹងសម្ដែងហើយស្រាប់តែត្រូវបានអាជ្ញាធរធ្វើការហាមឃាត់មិនអនុញ្ញាតឲ្យវងល្ខោនភីសុគន្ធីរៀបចំឆាកដើម្បីសម្ដែងឡើយស្រាប់ពេលគ្នានេះផងដែរតារាសម្ដែងអ្នកនាងផនសុផារី ដែលជាកូនស្រីបង្កើតរបស់ទស្សនិកជនស្ដាយសមត្ថភាពទេពកុសល របស់ ពូ មីង និង ម៉ាក់ ពី 1 ឆ្នាំ ទៅ 1 ឆ្នាំ ដោយ វ័យ របស់ ពួក គាត់ កាន់ តែ ច្រើន តើ សិល្បៈ ល្ខោន បាសាក់ មួយ នេះ ពិត ជា មិន អាច សម្ដែង ត ទៅ ទៀត ទោះ បី ជា មុខ របរ គ្រប់ យ៉ាង អាច ដំណើរ ការ ជា ធម្មតា វិញ ក៏ ដោយ មែន ទេ ព្រោះ តែ ការ ស្រឡាញ់ ចង់ ថែ វប្បធម៌ គេ ដំណើរ ជាតិ ខ្មែរ ពី ដូន តា តើ គ្រួសារ ខ្ញុំ ត ស៊ូ ថែ រក្សា មក ដល់ ថ្ងៃ នេះ តើតទៅថ្ងៃមុខឈ្មោះវងសិល្បៈភីសុគន្ធីត្រូវបញ្ចប់តែត្រឹមនេះមែនទេអារម្មណ៍ពេលនេះខ្ញុំពិតជាបាក់ទឹកចិត្តអាណិតដល់បងប្អូនសិល្បៈដែលរស់មានទេពកុសលអាណិតទឹកមុខពួកគាត់នៅពេលដែលត្រូវត្រឡប់ទៅផ្ទះវិញដោយមិនបានសម្ដែងខ្ញុំគ្រាន់តែឆ្ងល់សម្រាប់ច្បាប់ខាងក្រមនេះសូមជួយ ដោយ នៅក្នុងនោះ អ្នកនាង ក៏ បាន បង្ហោះ នៅ លិខិត ជូន ដំណឹង ស្ដី ពី ការ បើក ដំណើរ ការ ឡើង វិញ នៅ ការ ចូល ទស្សនា ស្រៈ មន្ទីរ រោង ភាពយន្ត និង រោង សម្ដែង សិល្បៈ នៅ តាម បណ្ដា ខេត្ត ក្នុង ព្រះ រាជាណាចក្រ កម្ពុជា ផង ដែរ ចំពោះ មូលហេតុ ពិត ប្រាកដ អ្នកនាង មិន បាន បញ្ជាក់ ទេ ថា ហេតុ អ្វី បាន ជា អាជ្ញាធរ ចុះ ហាម ឃាត់ ទាំង យប់ បែប នេះ យ៉ាង ណា មិញ អាច មក ពី មូលហេតុ គិត ថា ពេល ដែល លខោន ចាប់ ផ្ដើម ដំណើរ ការ នោះ មនុស្ស ម្នា ជួប ជុំ គ្នា ច្រើន ពេក ក៏ អាច ថា បាន ចា តើ បង ប្អូន ទាំង អស់ គ្នា យល់ យ៉ាង ណា ដែរ កុំ ភ្លេច ចូល បញ្ ចេញ មតិ ម្នាក់ មួយ អរគុណ ច្រើន បង ប្អូន ទាំង អស់ គ្នា តេតង នឹង ព័ត៌មាន នេះ ដែរ ក៏ សូម បញ្ចប់ តែ ត្រឹម នេះ សូម អរគុណ សូម គោរព លា